អ្នកនាងខ្ញុំថនសកេតមិលីប្រធានតូសុជុនសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ការផ្សាយនៃវគ្គបដាមិនសេដ្ឋកិច្ចនៅថ្ងៃនេះប្រធានតូសុជុនអ្នកនាងខ្ញុំជម្រាបជូនបដាមិនសេដ្ឋកិច្ចសំខាន់ជាដំបូងតកតងអំពីអ្នកជំនាញនៅក្នុងវិស័យមូលប앗កម្ពុជាបានបង្ហាញថាបើសិនជាវិបត្តិមេរោគ COVID-19 ប្រភេទ Omicron ផ្ទុះឡើងកាន់តែខ្លាំងគឺអាចជះឥទ្ធិពលដល់ការចំណាយរបស់ក្រុមហ៊ុនថ្មីនៅលើទីផ្សារមូលប앗កម្ពុជាតែយ៉ាងណាក៏ដោយចលសកម្មភាពជួយដកនៅលើផ្សារមូលប앗នៅតែបន្តកានឡើងជាលំដាប់ ឯកឧត្តមហុងសុខួរអគ្គនាយកផ្សាមល្បាតកម្ពុជាបានគូបញ្ជាក់ប្រាធានថាការមកដល់នៃមេរោគអូមីក្រុងអាចប៉ះពាល់ដល់ការចូលបញ្ជីក្រុមហ៊ុនថ្មីតែឯកឧត្តមជាចេតថាវិនិយោគកិនអាចមានលទ្ធភាពចូលរួមជួយដោះបានសកម្មដោយធម្មតាដោយមានផលិតផលថ្មីថ្មីនិងដំណោះស្រាយថ្មីថ្មីដើម្បីជំរុញឲ្យពួកគាត់វិនិយោគពីចម្ងាយកាន់តែងាយស្រួលជាងមុនបាទអញ្ចឹងជាមួយនឹងការមកដល់នៃវីរុសប្រភេទនេះ អូមានក្រុងຫນຶ່ງទៀតយើងមិនធ្លាប់ដឹងថាវានឹងរោងផាស់ខលប៉ះប៉ល់ប៉ុណ្ណាទេប៉ុន្តែតាមបទពិសោធន៍កន្លងមកយើងឃើញថាគូវីដពិតមែនតែបានរំខានដល់ការចុះមន្ទីររបស់ក្រុមហ៊ុនប៉ុន្តែគិតអំពីសកម្មភាពទីផ្សារសកម្មភាពជួយដូរដូចជាមិនរោងផាស់ប៉ះប៉ល់ច្រើនទេពីព្រោះយើងបាក់ បន្ត <tbie> ទ <tih economies> <ttaking> <thalf> ៅទៅនេះយើងឃើញតាសកម្មភាពជួញដូរមានការកានឡើងការបើកកំណានីមានការកានឡើងអញ្ចឹងបើសិនជាអូមីក្រុងនឹងវាអាចមានការរីកធំរីកអឺឆ្លងអីច្រើនដោយកាលពីមួយរយៈកាលពីមួយឆ្នាំមុនដោយមួយឆ្នាំមុនជាមួយដ elta ជាមួយអេហ្នឹងអញ្ចឹងវា ប្រហែលជាអាចរំខានដល់ដំណើរការនៃការចុះបញ្ជីរបស់ក្រុមហ៊ុនខ្លះៗប៉ុន្តែវិញ្ញាវកិនរបស់យើងពួកគាត់រំពឹងថានឹងមានផលិតភាពចូលរួមបានសកម្មបានសកម្មធម្មតាដោយដោយមុនឬក៏អាចសួយជាងមុនផងពីព្រោះយើងរំពឹងថានឹងអាចមានផលិតផលថ្មីៗមានលំអស្ស្រាយប្រទេសថ្មីប្រតាមដើម្បីឱ្យពួកគាត់អាចចូលរួមនៅក្នុងស្កាវភាពទីផ្សាររបស់យើង ពីចងាយកាន់តែងីស្រួលជាងមុនឯកឧត្តមហុងសុខហួរក៏បានលើកឡើងពីសមត្ថផលធំធំដែលកើតមានក្នុងឆ្នាំ2021កន្លងទៅអំឡុងពេលនៃវិបត្តិមេរោគ COVID-19 ដែលថាទីផ្សារមលបាត់កម្ពុជាមានការកើនឡើងគួរឲ្យកត់សម្គាល់ដោយនៅក្នុងនោះចំនួនកណន័យថ្មីមានជាង8000កណន័យ ទំហំជួញដូរប្រចាំថ្ងៃគឺរង្វង់27លានដុល្លារអាមេរិកជាមធ្យមក្នុងមួយថ្ងៃដែលការប្រៀបឆ្នាំ2020មានជាង11លានដុល្លារអាមេរិកក្នុងមួយថ្ងៃប៉ុណ្ណោះពលគឺកើនឡើង150%ហើយវាបង្កើជាក្តីរំពឹងមួយថាផ្សារមូលបត្រកម្ពុជានឹងអាចសម្ racht កំណើននេះជាបន្តបន្ទាប់ក្នុងឆ្នាំ2022ដើម្បីឈានទៅសម្ racht គោលដៅទំហំជួញដូរ1លានដុល្លារអាមេរិកជាមធ្យមក្នុងមួយថ្ងៃនៅ4ឆ្នាំខាងមុខ លើពីនេះសម្រាប់ឆ្នាំ2022ក្រុមហ៊ុនផ្សាមមូលប័ត្រកម្ពុជាមានផែនការបន្តស្វែងរកក្រុមហ៊ុនល្អៗមកចុះបញ្ជីបញ្ថែមទាំងក្រុមហ៊ុនធំៗនិង SME បន្តផ្សព្វផ្សាយដល់វិនិយោគិនជាបុគ្គលនិងស្ថាប័នជាពិសេសតេទាញវិនិយោគិនជាស្ថាប័នដែលនៅមានចំនួនតិចតួចណាស់ឡើយផ្សាមមូលប័ត្រកម្ពុជាក៏កំពុងសិក្សាជំរុញផ្ដល់លទ្ធភាពឲ្យវិនិយោគិនអាចវិនិយោគភាគហ៊ុននៅបរទេសបានទៅតាមយន្តការនិងជាមួយទីផ្សារដែលមានកិច្ចសហការជាមួយ ភាសាមូលបាត់កម្ពុជាហើយបច្ចុប្បន្ននេះភាសាមូលបាត់កម្ពុជាកំពុងបន្តបំពេញកာងារនេះជាមួយទូអង្គនិងអាជ្ញាធរពាក់ព័ន្ធម្យ៉ាងវិញទៀតនៅក្នុងឆ្នាំ2022នេះក្រៅពីការលួចភៀសហ៊ុននិងសញ្ញាប័ត្រឯកជនដែលមានស្រាប់ភាសាមូលបាត់កម្ពុជារំពឹងមានដាក់លួចនៅមូលបាត់រដ្ឋដែលអាចតែកទៀនវិនិច្ឆ័យគិនបន្ថែមហើយនៅក្នុងរយៈពេល2ទៅ3ឆ្នាំចុងក្រោយនេះចំនួនវិនិច្ឆ័យគិនក្នុងស្រុកមានការកើនឡើងច្រើននិងកាន់តែកសកម្មជាងមុនដែលបញ្ជាក់ថា គរេសគွာ២សកដានុពលនៃវិស័យមូលបັດកាន់តែច្រើនតែកតិននឹងការបង្កើតផលិតផលនៅលើទីផ្សារមូលបັດឯកដ ாம் ហុងសុកហួរបានបញ្ជាក់ផងដែរថាម្ចាស់អាជីវកម្មបានចាប់អារម្មណ៍វិស័យមូលបັດកាន់តែច្រើនឲ្យផ្សារមូលបັດរំពឹងនឹងទទួលបានភីហុនថ្មីថ្មីល្អល្អនឹងមានសកដានុពលដែលអាចមានកំណើនចោះបញ្ជីខ្ពស់ងារប្រហែលឆ្នាំខាងមុខ តែលទ្ធផលយ៉ាងណាអាស្រ័យទៅលើគ្រប់ភាគីពាក់ព័ន្ធទាំងអស់ជាពិសេសរដ្ឋាភិបាលកម្ពុជាដែលអាចនឹងចូលរួមជំរុញកំណើននេះតាមរយៈការលើកទឹកចិត្តផ្នែកពុនឬមិនមែនពុនជាដើមគួររំលឹកបន្តិចថាគិតត្រឹមបំពេញឆ្នាំ2021វិស័យមូលប앗កម្ពុជាទទួលបានក្រុមហ៊ុនចាប់បញ្ជីត្រឹមតែពីប៉ុណ្ណោះទៀបជាងការរំពឹងទុកដោយសារតែឥទ្ធិពលនៃមេរោគ COVID-19 ប្រភេទ data បានបង្អាក់ដល់ឆន្ទៈរបស់ផ្សាយលក់មូលប앗 របបព្រំហ៊ុនជាច្រើនតែយ៉ាងណាភាសាមូលបັດកម្ពុជារំពឹងនឹងទៅបានក្រុមហ៊ុនចាស់បញ្ជីថ្មី5ទៅ6ក្រុមហ៊ុនបន្ថែមមកវិញនៅក្នុងឆ្នាំ2022នេះ